សូមអនុមោទនាណមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណមត្ថោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលោកកំបាំងគង់អញ្ជលីនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតន៍1ព្រះធម្មរតន៍1និងព្រះសង្ឃរតន៍1ដែលជារតនាឯកដរដងម្ដំខ្ពង់ខ្ពស់ដ៏ប្រសើរលើសលោកនិងសូមចម្រើនពរញាតិញោមម្ចាស់អេសារាសម័យដើមទៀនប្រធាននៃ5បុណ្យគ្រប់រូបក៏ដូចជាសូមចម្រើនពរញាតិញោមភ្ញៀវកិត្តិយសទាំងអស់គ្នាដែលបានអញ្ជើញមកគម្ពីទី7ទីឆ្ងាយបានមកចូលរួមនៅក្នុងពិធីបុណ្យខួបគម្រប់9ឆ្នាំនាវេលាព្រឹកនេះគ្រប់គ្នារោគាចេវន្តរាយាចឧបន្នាចេឧបតវីពុទ្ធាតអនុភាវេណៈដោយអនុភាពនៃកិរិយានមស្ការតាំងបតមានព្រះពុទ្ធរតនជាដើមប៉ុណ្ណេះនេះកសំកាពីបញ្ជាឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងដែលកើតមាននៅក្នុងសន្តានទឹកចិត្តបតីរបស់ញាតិញោមទាំងអស់គ្នាក្តីឬក៏មិនតានកើតមានក្តីកសំអោយសេចក្តីទុក្ខសោកឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងនោះសម្បាវាជាចញ្ឆ្ងាយចាប់តាំងអំពីថ្ងៃនេះតរៀងទៅអ៊ីតោបរិងធម្មង្ទេសេសាមិទិតយំពីការប្ររពធ្វើបទនមស្ការដោយសង្ខេបបែបផ្លីតែប៉ុណ្ណេះនេះក៏តម្រូវត្រូវអង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីនឹងបានឱកាសរតនានៅព្រះធម៌ទេសនាសម្ដែងចែកជូនញាតិញោមទាំងអស់គ្នាជាធម្មទានដើម្បីនឹងស្ដាប់យកបលានិសង្ឃតាមនិស័យជ្រះថ្លារៀងៗខ្លួនចੰនីវលីព្រឹកនេះគឺជាពិធីបន់ខួបគម្រប់9ឆ្នាំធ្វើដើម្បីឧទ្ទិសកុសលជូនចំពោះវិញ្ញាណក្ខន្ធនៃលោកឪពុកអ៊ុំហ៊ួននិងអ្នកម្ដាយទឹមឡោតព្រមទាំងញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់លោកខ្មុកហើយនោះឯអ្នកផ្ដាំបនមានលោកម៉ៅខាននិងអ្នកស្រីហ៊ួនសុផលព្រមទាំងបុត្រដែលត្រូវជាកូនលោកហ៊ួនសរិយនិងអ្នកស្រីជុំវណ្ណាព្រមទាំងបុត្រដែលត្រូវជាកូន
អ្នកទាំងអស់គ្នានេះបានរួបរមសាមគ្គីគ្នាជាឯកច្ឆន្ទបានប្រារព្ធនៅពិធីបុណ្យតក្កណានុពទានឬក៏ពិធីបុណ្យខួបគម្រប9ឆ្នាំនាវេលាព្រឹកនេះកម្មវិធីបុណ្យនេះគឺប្រព្រឹត្តធ្វើនៅថ្ងៃអាទិត្យ14កើតខែបោះឆ្នាំរកានុពស័កពុរសករាជ2561ដែលត្រូវនឹងថ្ងៃទី31ខែធ្នូឆ្នាំ2017អញ្ចឹងពិធីបុណ្យនេះគឺប្រារព្ធនៅភូមិចំបាក់ត្រប់ឃុំព្រៃរកាស្រុកកដាស្ទឹងខេត្តកណ្ដាលអញ្ចឹងនាវេលាព្រឹកនេះគឺជាថ្ងៃមង្គលល្អសម្រាប់ញោមម្ចាស់ដើមបុណ្យក៏ដូចជាសម្រាប់ញាតិញោមភ្ញៀវកិត្តិយសទាំងអស់គ្នាដែលបានលះនៅមច្ឆរិយៈគឺសេចក្តីកំណាញ់បានចំណាយទ្រព្យសម្បត្តិធនធានប្រព្រឹត្តជាពិធីបុណ្យនេះផងនិងចំណាយទ្រព្យសម្បត្តិបានមកចូលរួមនៅក្នុងពិធីបុណ្យខួបគម្រប9ឆ្នាំនេះផងចឹងមុននឹងសម្ដែងប្រធរនឹងសួរសុខទុក្ខញាតិញោមតិចសិនណាញាតិញោមណាអីសុខសប្បាយទាំងអស់គ្នានឹងសុខសប្បាយទេសុខសប្បាយទេសុខកណ្ដោក៏អត់មានញោមណាទុកទេបើថាមានញោមណាទុកអានឹងត្រូវគ្នាជាមួយអាត្មាបាទសុខហើយនឹងទុកស្មើគ្នាណាញោមណាបាទអាត្មាទុកហើយនឹងសុខស្មើគ្នាដែរញាតិញោមរាល់ថ្ងៃហ្នឹងបាននិយាយពីមៀននឹងធំតមៀនទេប៉ិនឈឺនោះឈឺញោមអស់ជំងឺមួយចូលជំងឺមួយឥឡូវនឹងធ្វើទុកបំពុងកនឹងផងឡើងជាតិអាស៊ីតនឹងផងអាខ្លាញ់នឹងផងហើយជាពិសេសអាខ្លាញ់រុំបេះដូងហ្នឹងបើហើយជំងឺហ្នឹងអត់បានញាតិញោមចេះតែឆាប់ហត់ហត់ណាតោះនិយាយទៅក៏ហត់អីជំងឺនឹងកើតខុសគេកន្លែងណាមិនកើតមកកើតអាចំកន្លែងបេះដូងនឹងញោមបើអីខ្លាញ់វាខ្វះអាកន្លែងរុំមករុំចំបេះដូងលោកនឹងបើអត់មានអាណិតលោកអីបន្តិចសោះណាញោមណាបើអត់មានអាណិតលោកអីសោះចឹងបានញោមសោយមិញហ្នឹងគាត់យកផ្កាយកមកដាក់បើយកមកដាំយកតែមកថោយកមកទៀតដឹងតែលោកអត់គូបើដល់លោកអត់គូយកតែមកថោមកហើយបើថាយកមកពីអាហ្នឹងមានគូរបស់គេចឹងតាមតំណារបស់គាត់ប្រហែលជាអត់ចង់ឲ្យលោកសឹកទេបើឲ្យលោកនឹងអត់គូរហូតឲ្យបួសរហូតចង់ឲ្យបួសរហូតទេញាតិញោមចង់ទេចង់ឲ្យបួសរហូតណា
អីអត់ឲ្យអាត្មាសឹកយកប្រពន្ធណាអត់ឲ្យយកទេចំខែហ្នឹងអត់សូវស្រួលប្រមាណទេញោមចូលខែហ្នឹងមិនសូវស្រួលប្រមាណទេម្ដងក្តៅម្ដងត្រជាក់ប្រមាណថ្ងៃនោះនិយាយពីត្រជាក់នោះត្រជាក់អស់ពីត្រជាក់ក្តៅបានប្រមាណថ្ងៃឥឡូវចាប់ដើមធ្លាក់ខ្យល់មកទៀតអីត្រជាក់ចាប់ដើមធ្លាក់ខ្យល់មកទៀតអណត្តនេះអត់គូទេញោមបើប៉ាន់មិនទេមានភួយណាញោមណាបើភួយសិត3ជាន់ថ្ងៃមុនប៉ាន់ឥឡូវលែងសូវតិចមិនសូវអីទេណាញាតញោមណាបើអញ្ចឹងញាតញោមនឹងសុខទាំងអស់គ្នាបើបាយញោមសុខអាត្មានឹងក៏សុខបាយញោមទុក្ខអាត្មានឹងក៏ទុក្ខបើធម្មតាយើងនឹងកាន់ពុទ្ធសាសនាអញ្ចឹងយើងរួមសុខនឹងទុក្ខជាមួយនឹងគ្នាញោមយាយណាបើរួមសុខទុក្ខជាមួយនឹងគ្នាបើទោះបីជាមានក្តីក្រក្តីមិនសំខាន់សំខាន់ត្រង់យើងចេះស្រឡាញ់គ្នាចេះរាប់អានគ្នាចេះផ្ដល់តម្លៃនិងកិត្តិយសឲ្យគ្នាទៅវិញទៅមកកុំមើងងាយគ្នាកុំជាបាទគ្នាកុំធ្វើឲ្យគេដល់នៅសក្តីទុកសក្តីវេទនាព្រោះយើងចង់បានសុខអ្នកដតីក៏គេចង់បានសុខយើងចង់មានអ្នកដតីក៏គេចង់បានមានរឿងសក្តីទុករឿងសក្តីវេទនាអត់មានបកគលណាមួយចង់បានទេញោមយាយណាអត់មានបកគលណាមួយចង់បានទេសំបីតែប្រសង់ក៏ចង់បានសុខលោកអ៊ំអាចារ្យជាអ្នកដឹកនាំនៅពិធីបុណ្យហ្នឹងក៏ចង់បានសុខដូចគ្នាលោកយាយលោកតាញាតញោមម្ចាស់ដើមបុណ្យដែលខំប្រឹងចំណាយទ្រព្យសម្បត្តិដើម្បីឧទ្ទិសកុសលជូនចំពោះវិញ្ញាណអខណ្ឌរបស់លោកឪពុកអ្នកម្ដាយបងគាត់នឹងក៏ចង់បានសុខព្រោះគណៈនៃចិត្តបងញោមម្ចាស់ដើមបុណ្យបើតាមអាត្មាគិតមើលគ្មានអ្វីក្រៅអំពីគិតពីចំណុចទេចំណុចទី1ធ្វើយ៉ាងម៉េចដើម្បីឧទ្ទិសកុសលផលបុណ្យនេះជូនចំពោះលោកឪពុកអ្នកម្ដាយរបស់ខ្ញុំចំណែកឯចំណុចទី2ចង់ឲ្យបានបុណ្យកុសលដែលកើតឡើងអំពីបុណ្យសង្កតាតេកេណាទានព្រឹកនេះដើម្បីឲ្យបានអានិសង្ឃនឹងមកដល់ខ្លួនឯងម៉ែនេះញោមម្ចាស់ដើមបុណ្យម៉ែនេះមកចេះមិនចេះឆ្លើយទេចេះតែញឹមរកស្នេហ៍ដាក់លោកទេបើអញ្ចឹងគ្មានអីក្រៅអំពីគិតត្រង់ពីចំណុចហ្នឹងទេចំណែកឯញាតញោមដែលជាភ្ញៀវមកចូលរួមក្នុងពិធីបុណ្យ
ក៏មិនគិតក្រៅអំពីចង់បានអានិសង្ឃនៃបន់ដែលញោមចំណាយទ្រព្យសម្បត្តិលុយកាក់មកចូលរួមក្នុងពិធីបន់នឹងដែរមែនញោមតាមែនអត់បើគ្មានអីក្រៅអំពីប្រាថ្នាចង់បានបន់ចង់បាននៅសេចក្តីសុខនឹងទេអញ្ចឹងបានញាតិញោមយើងគិតត្រិះរិះពិចារណានៅក្នុងសង្គមបច្ចុប្បន្នសពថ្ងៃបើសិនជាយើងមាននៅព្រមវិហារធម៌មានមេត្តាករុណាមានការអនុគ្រោះមានការសន្តោសប្រោសប្រណីចេះអាណិតចេះស្រឡាញ់ផ្ដល់តម្លៃកិត្តិយសឲ្យគ្នាទៅវិញទៅមកមានសេចក្តីសុខញាតិញោមប៉ុន្តែណាស់តែយើងឥឡូវអត់ទេញាតិញោមមិនងាយទេធ្វើអ្វីដើម្បីតែខ្លួនឯងធ្វើអ្វីដើម្បីតែក្រុមគ្រួសារឯងចង់អ្នកណាដល់នៅសេចក្តីទុក្ខចង់អ្នកណាដល់នៅសេចក្តីវេទនាមិនខ្វល់សំខាន់ឲ្យតែអញបានសុខសំខាន់ឲ្យតែក្រុមគ្រួសាររបស់អាត្មាអញបានសុខមែនទេបច្ចុប្បន្នសពថ្ងៃញោមគិតត្រឹមតែប៉ុណ្ណឹងឯងញាតិញោមចង់អ្នកណារងទុក្ខយ៉ាប់យឺនយ៉ាងណាក៏ដោយចង់អ្នកណាស្លាប់ក៏ដោយចង់អ្នកណាងាប់អ្នកណារស់ក៏ដោយមិនខ្ចីខ្វល់សំខាន់ឲ្យតែក្រុមគ្រួសារខ្ញុំនឹងវាបានសុខប៉ុន្តែបើយើងគិតបែបនោះគិតខុសហើយណាស់ញោមយាយបើយើងគិតបែបនោះគឺគិតខុសហើយធម្មតាយើងជាអ្នកកាន់នៅព្រះពុទ្ធសាសនាជាពិសេសបានមកកើតជាមនុស្សដូចគ្នានិងកើតមកនៅក្នុងប្រទេសកម្ពុជាដូចគ្នានេះបើជាកូនខ្មែរជាផៅពងសាវតាណាជាសាច់ឈាមជាតិខ្មែរជាមួយនឹងគ្នាយើងអត់ត្រូវគិតដូច្នោះទេត្រូវតែចេះស្រឡាញ់គ្នាផ្ដល់តម្លៃកិត្តិយសឲ្យគ្នាទៅវិញទៅមកបានល្អព្រោះធម្មតាដោយអាត្មាបានបញ្ជាក់ពីខាងដើមអញ្ចឹងអ្នកណាក៏គេចង់បានសុខដែរញោមសំបីតែសត្វតេរឆានក៏ចង់បានសុខសំបីតែពពួកភូមិនៃប្រែតក៏ចង់បានសុខបើចង់បានសុខដូចគ្នាទាំងអស់ប៉ុន្តែរឿងសេចក្តីសុខនេះមិនមែនចេះតែបានដោយចិត្តដែលយើងគិតមិនមែនចេះតែបានដោយមាត់ដែលយើងនិយាយឬក៏យើងប៉ងប្រាថ្នានឹងទេណាស់ញោមយាយបើយើងចង់បានសុខលុះត្រាតែយើងនឹងរកទន្លឹះគល់តើធ្វើយ៉ាងម៉េចដើម្បីឲ្យចង់បានសុខនឹងដើម្បីឲ្យបាននៅសេចក្តីសុខនឹងដោយយើងចង់មានយើងចង់បានឃើញគេមានផ្ទះមានណាផ្ទះគាត់នោះថ្ម2ជាន់វិឡា3 4ជាន់មានឡានជីមានមាសពេជ្រពាក់មានដុល្លារចាយសបាយហឺហាឃើញគេមានចង់បានមានដូចគេហើយបើយើងចង់មានបានដូចគេយើងត្រូវធ្វើយ៉ាងម៉េចញោមយាយហើយញោមយាយយាយអើយអើយយាយតបអែមតិចបានកណាបើយើងចង់មានចង់បានដូចគេយើងត្រូវធ្វើយ៉ាងម៉េច
បើអូថានសម្បទាតយើងប្រឹងរើបើអត់រកចាំតែមានតាបើគ្រាន់តែគិតគ្រាន់តែនិយាយនឹងមែនទេមិនមែនលុយរត់រយើងទេយើងនឹងគឺត្រូវតែរត់ទៅរកលុយយ៉ាងណាមិញរឿងសេចក្តីសុខនេះដូចគ្នាបើយើងចង់បានសុខលុះត្រាតែយើងខំប្រឹងខំប្រឹងធ្វើអីខំប្រឹងធ្វើបុណ្យខំប្រឹងធ្វើទានទើបបាននៅសេចក្តីសុខមែនទេបើអញ្ចឹងបានសពថ្ងៃខ្លះមានក៏បានសុខទៅខ្លះក្រក៏បានទុក្ខវេទនាទៅប៉ុន្តែពេលខ្លះមិនមែនសត្វអ្នកមាននឹងបានសុខទេហើយពេលខ្លះក៏មិនមែនអ្នកក្រនឹងសត្វតែរងទុក្ខវេទនាដែរណាញោមយាយណាបើខ្លះមានសក្តីសុខប៉ុន្តែសុខបានត្រឹមតែផ្លូវកាយប៉ុន្តែសក្តីសុខផ្លូវចិត្តវាអត់ញោមមែនទេសក្តីសុខផ្លូវចិត្តវាអត់បើពេលខ្លះប្តីចិត្តទៅរកខាងក្រៅជួងកាលដល់ម៉ោង1ម៉ោង2អីឡាយតកាអូខេបានចូលផ្ទះហើយឯងនេះប្រពន្ធទៅទឹកភ្នែកស្រក់តក់តក់នៅចាំបងនៅផ្ទះឯណោះវានិយាយឯណានិយាយណោះសុខដែរអញ្ចឹងសុខអីអត់សុខទេចាំម៉ាស៊ីនតិចប្រហែលសេះក៏ដោយក៏មិនសុខដែរនៅញោមណោះបាទអញ្ចឹងបានញញោមមើលអ្នកមានខ្លាំងឆ្លោះវិវាទតតែងគ្នាអ្នករើស៊ីខ្លាំងក៏ឆ្លោះវិវាទតតែងប្រជែងគ្នាអញ្ចឹងបានញោមមើលសបាយបច្ចុប្បន្នសពថ្ងៃរឿងសក្តីសឹកនេះមានតែតូចណាស់បាទសម្រាប់ជីវិតរបស់យើងមានតែតូចណាស់ដោយសារអីដោយសារតែយើងខ្លួនឯងនឹងដោយសារអីដោយសារតែកម្មរបស់យើងនឹងឯងចឹងបានរឿងសេចក្តីសុខដំណើរនៃជីវិតរបស់យើងមានតិចតួចណាស់ប៉ុន្តែរឿងសេចក្តីទុក្ខរឿងសេចក្តីវេទនាអានឹងមានច្រើនបើមានច្រើនចំណែកឯអ្នកក្រខ្លះមិនប្រកាសថាដល់សេចក្តីទុក្ខរហូតទេអ្នកក្រខ្លះមិនមែនប្រកាសថាក្រក្រគ្មានថ្ងៃមានទេនឹងញោមយាយណោះខ្លះក្រឡើងទៅជាមានខ្លះក្រតកាយសេចក្តីសុខផ្លូវកាយវាមិនសូវមានប៉ុន្តែសេចក្តីសុខផ្លូវចិត្តវាមានប្រៃប្រពន្ធចេះស្រឡាញ់គ្នាជាមួយនឹងកូនជាមួយនឹងចៅចេះស្រឡាញ់រួមរួមសាមគ្គីគ្នាមានសុភមង្គលល្អណាស់គ្មានអ្វីក្រៅអំពីក្រុមគ្រួសារយើងបានសុខគ្មានអ្វីជាងក្រុមគ្រួសារយើងចេះស្រឡាញ់គ្នាចេះអាណិតអាសូរដល់គ្នានឹងទេនឹងញោមយាយណោះអញ្ចឹងអ្នកក្រខ្លះសេចក្តីសុខផ្លូវចិត្តណាវាអត់មានសេចក្តីសុខផ្លូវកាយវាមានខ្លះសេចក្តីសុខផ្លូវកាយវាមានប៉ុន្តែសេចក្តីសុខផ្លូវចិត្តហ្នឹងក៏វាអត់មានមែនទេបើអញ្ចឹងរឿងដំណើរនៃជីវិតចេះតែបែកចែកខុសគ្នាទាំងអស់ញោមបើខុសគ្នាទាំងអស់អញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាសម្ដែងថាកម្មណាវត្តតេលោកោសត្វលោកប្រព្រឹត្តទៅតាមកម្មអញ្ចឹងយើងទាំងអស់គ្នាមិនអាចគេចផុតអំពីកម្មនិងផលរបស់កម្មនឹងបានទេប
ប៉ុន្តែយ៉ាងហោចណាស់យើងមានតម្លៃមានតម្លៃត្រង់ដែលយើងបានមកកើតជាមនុស្សហ៎អញ្ចឹងយើងធ្វើម៉េចដើម្បីកុំឲ្យជីវិតរបស់យើងវាសូន្យសោះទៅវិញអត់ប្រយោជន៍ទៅទេបានអីយើងស្លាប់ទៅយើងមានទាននឹងទៅជាមួយយើងមានសល់នឹងទៅជាមួយយើងមានភាវនានឹងទៅជាមួយនឹងយើងណាញោមណាបើយើងមានកំណត់ទ្រព្យនៃបុណ្យទៅជាមួយយើងមានព្រះធម៌នេះគឺជាផ្លូវសម្រាប់ដឹកនាំឲ្យយើងបានសុខរួចចាកនៅសេចក្តីទុក្ខនឹងបានអញ្ចឹងមានតែព្រះធម៌នឹងទេណាញោមយាយបាទអញ្ចឹងសំដែងពធវេលាព្រឹកនេះក៏មិនលើកអ្វីក្រៅអំពីរឿងសេចក្តីសុខនឹងដែរព្រោះធម្មតាសេចក្តីសុខផ្លូវកាយនិងសេចក្តីសុខផ្លូវចិត្តយើងតែងតែចង់បានអញ្ចឹងបានព្រឹកនេះអាត្មាយកសេចក្តីសុខមកជូនញាតិញោមហើយប៉ុន្តែរឿងយកបានមិនបានអានឹងជារឿងបោះញោមទេអាត្មាដល់ម៉ោងអេវ៉ាងហើយណាញោមយាយបើយកបានមិនបានអានឹងរឿងបោះញោមព្រោះរឿងសេចក្តីសុខផ្លូវកាយរឿងសេចក្តីសុខផ្លូវចិត្តបើយើងចង់មានចង់បានយើងប្រាថ្នាលោត្រាតែយើងនឹងមានមូលនិធិគឺកំណត់ទ្រព្យរបស់យើងមែនទេបើយើងមានកំណត់ទ្រព្យអានឹងបានសុខហើយសេចក្តីសុខដែលមាននៅក្នុងវិលីព្រឹកនេះបើមិនមែនសេចក្តីសុខបាទអាត្មាយកមកឲ្យទេណាគឺអាវាតរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងដែលព្រះអង្គសម្ដែងអំពីកំណត់ទ្រព្យ4យ៉ាងបើសម្ដែងអំពីកំណត់ទ្រព្យ4យ៉ាងហើយទ្រព្យ4យ៉ាងនេះបានសេចក្តីសុខទាំងបច្ចុប្បន្ននឹងផងបានសេចក្តីសុខទាំងពេលដែលយើងទៅកាន់បរលោកនឹងផងអញ្ចឹងញោមសមាធិចិត្តឲ្យស្ងប់ញោមទៀងសោតាស្ដាប់ដើម្បីយកកំណត់ទ្រព្យទាំង4នេះបើយកមកដាក់ក្នុងសន្តាននៃចិត្តដើម្បីឲ្យបានសេចក្តីសុខផ្លូវចិត្តសេចក្តីសុខផ្លូវកាយទាំងបច្ចុប្បន្នទាំងពេលដែលយើងទៅកាន់ប្រាក់លោកសូមអនុមោទនាបើកំណត់ទ្រព្យទី1ញោមស្ដាប់ឲ្យតន់បើកំណត់ទ្រព្យទី1ព្រះអង្គទ្រង់ត្រាសម្ដែងថាថាវរៈនិធិបើថាវរៈនិធិគឺកំណត់ទ្រព្យនៅនឹងកន្លែងចំណែកទី2ព្រះអង្គទ្រង់ត្រាសម្ដែងថាជាអង្គមនិធិកំណត់ទ្រព្យដើរបាន3អង្គសមនិធិកំណត់ទ្រព្យដែលជាប់នៅនឹងខ្លួនទី4អនុគាមិគនិធិកំណត់ទ្រព្យដែលជាប់តាមខ្លួនទៅញោមស្ដាប់តរនេះយល់ទេយល់ហើយបាទកូនឯងមិនទាន់ទេផងណាបើអញ្ចឹងព្រឹកហ្នឹងយកតែកំណត់ទ្រព្យ4យ៉ាងហ្នឹងទៅណាស់ញោមយាយណាបើកំណត់ទ្រព្យទី1អថាតិបាយជូនញោមស្ដាប់អំពីថាវរៈនិធិ
កំណប់ទ្របដែលនៅនឹងកន្លែងញោមស្គាល់កំណប់ទ្របនៅនឹងកន្លែងស្គាល់ទេបើកំណប់ទ្របនៅនឹងកន្លែងមានដូចជាមាសប្រាក់ដីស្រែចំការបើឬក៏វត្តថោណាដែលអត់នៅវិញ្ញាណបើប៉ុន្តែយើងអាចប្រើប្រាស់ទៅបានកំណប់ទ្របនឹងគឺជាកំណប់ទ្របនៅនឹងកន្លែងហើយដូចផ្ទះកំណប់ទ្របនៅនឹងកន្លែងឯងញោមនិយាយផ្ទះកំណប់ទ្របនៅនឹងកន្លែងឯងនៅនឹងកន្លែងហ្នឹងផ្ទះមានដើរទៅណារួចនិយាយណោបើអញ្ចឹងបើយើងមាននៅកំណប់ទ្របនៅនឹងកន្លែងក៏ជាហេតុនាំឲ្យយើងបាននៅសេចក្តីសុខនឹងដែរនឹងគឺសេចក្តីសុខនៅក្នុងបច្ចុប្បន្នញោមអ្នកមានផ្ទះសម្រាប់ការពារសំផោមរបស់មុខខ្យល់ហើយជាដើមបើអញ្ចឹងយើងមានយើងបានមានកំណប់ទ្របទាំងអស់នេះដូចជាមាននៅមាសប្រាក់ពេជ្រកែវកងហើយជាដើមយើងបានសុខទេយើងបានសុខបើញោមមានលុយយើងមានសុខហើយចាំបើញោមអត់លុយបានសុខដែរសុខទេអត់សុខទេញោមធ្វើបំញោមធ្វើទៀននេះដូចគ្នាបើសិនជាញោមអត់លុយញោមអាចធ្វើបំគម្រប់ខួប9ឆ្នាំនឹងបានទេអត់ទេចឹងលោកប្រាតែយើងមានលុយលុយមាសពេជ្រហ្នឹងក៏ជាកំណប់ទ្រព្យនៅនឹងកន្លែងដែរបើបើយើងអត់លុយសម័យបច្ចុប្បន្នសពថ្ងៃអត់សុខទេប៉ិនញោមខ្លះគាត់មិនគិតដូចយើងទេបើគាត់អត់គិតដូចយើងទេគាត់ថាសេចក្តីសុខផ្លូវកាយអត់អត់ចាស់ឲ្យតែមានសេចក្តីសុខផ្លូវចិត្តញោមដែរគិតអញ្ចឹងឯងដែរគិតទេកើតរឿងអីមិនគិតមើលអាកូនកូនចៅចៅរបស់ញោមខ្លះណាឬកាលញោមញោមនៅជាកលាស់នៅជាកមុំមើលពេលដែលយើងស្រឡាញ់គ្នាម្ដងម្ដងដែរចេះស្រឡាញ់គ្នាឯងបើអត់ចេះទេលោកបរៀនបើដល់ស្រឡាញ់គ្នាម្ដងម្ដងយើងគិតណាបងក្រត្រប់សម្បត្តិណាគ្មានលុយគ្មានកាក់អីទេហើយយើងនេះចេះនិយាយញោមនិយាយហ៎មិនទេអត់ទ្រព្យសម្បត្តិអត់ចាស់ឲ្យតែយើងស្រឡាញ់គ្នាចិត្តនឹងចិត្តស្រឡាញ់គ្នាទៅវាបានសុខគិតណាកូនចៅរបស់ញាតិញោមសពថ្ងៃខ្លះគិតអញ្ចឹងដែរញោមបើប៉ុន្តែញោមនិយាយខ្លះក៏គិតដែរបើខ្ញុំក្រណាគ្មានគេមរតកដីស្រែចំការអីទេហើយចាប់បងមកស្រឡាញ់អូនអូនក្រម្លឹងម្លឹងស្រឡាញ់ដែរបងស្រឡាញ់ឲ្យមានគិតមានក្រអីទេសំខាន់ឲ្យតែចិត្តរបស់យើងស្រឡាញ់គ្នានឹងដឹងតែបានសុខវាទៅជាគិតអញ្ចឹងញោមមើលអាត្មាសួរញោមតែចោះឧទាហរណ៍យើងស្រឡាញ់គ្នាចិត្តនឹងចិត្តយើងគិតថាបានសេចក្តីសុខបានសុភមង្គលល្អចោះឧទាហរណ៍ថ្ងៃណាមួយរោងកមកក្របហូបបានសុខដែរ
អញញោមនិយាយបានសុខអីអត់ទេសប្តាហ៍ថ្ងៃរឿងប្តីប្រពន្ធឆ្លោះគ្នាក៏ដោយសារតែរឿងលុយនឹងដែរមែនទេនៅក្នុងលោកសន្និវាសនេះទាំងមូលដែលមានការឆ្លោះវិវាទតាក់ទែងគ្នាក៏ដោយសារតែរឿងលុយនឹងដែរដោយសារតែរឿងទូននទីដោយសារតែរឿងកិត្តិយសដោយសារតែរឿងយសស័ក្តិនឹងឯងបានឆ្លោះគ្នាប៉ុន្តែរឿងធំជាចម្បងគឺរឿងលុយនឹងឯងនយាយណាហើយបាទស្រឡាញ់គ្នាអត់លុយសក់អបៃតើញោមណាអើចិត្តឲ្យនឹងចិត្តស៊ីតើកុំស៊ីបាយនយាយណាអញ្ចឹងអត់ទេលោកត្រាតើយើងមានកំណត់ទ្រព្យនៅនឹងកន្លែងមានមាសពេជ្រឬក៏មាននៅលុយមាននៅដីស្រែចម្ការអីជាដើមអានឹងទើបបាននៅសេចក្តីសុខសេចក្តីសុខមួយគឺសេចក្តីសុខផ្លូវកាយមែនទេកាលណាដែលយើងមានលុយយើងមានមាសពេជ្រយើងមានដីស្រែចម្ការអីជាដើមញោមចង់ធ្វើបុណ្យញោមមានលុយញោមចង់ធ្វើទានញោមមានលុយញោមចង់ដើរទៅកំសាន្តតំបន់រមណីយដ្ឋានកន្លែងនេះកន្លែងនោះឧទាហរណ៍ដូចជាសៀមរាបអង្គរកំពង់សោមណ្ឌលគិរីរតនគិរីជាដើមលុះត្រាតែយើងមានលុយទើបយើងទៅបានមែនទេចូលហាងទំនើបទំនើបចង់បានរបស់ឆ្ងាញ់តមានលុយចង់បានកៅស្លៀកពាក់ល្អល្អអើយល្អឃើញយាយនេះស្លៀកស្អាតនោះស្អាតមានអាវប៉ាក់ហូលប្រមួនយើងគិតអើយគិតហើយចាំបើសិនតែញោមមានតែចិត្តគ្រាន់តែគិតហ្នឹងតើបានកៅប៉ាក់ហូលប្រមួនយើងមកស្លៀកដែរអត់ទេតើមានលុយនិយាយណាយាយណាតើមានលុយតែបើអត់លុយរវៃសក់ឃើញអញ្ចឹងញោមគិតត្រាស់រីពិចារណាទាំងអស់គ្នាដូចបច្ចុប្បន្នយើងសពថ្ងៃដែលយើងឃើញច្បាស់នឹងភ្នែកប៉ុន្តែនៅក្នុងភូមិច្បាប់ត្រាប់យើងអាត្មាមិនសូវដឹងណាកន្លែងខ្លះបើសិនជាយើងក្រយើងអត់លុយគ្មានយោស័កគ្មានតូននទីខ្លះគេមើលមុខយើងទេគេមិនមករាប់អានយើងទេនញោមតាណោឃើញយើងក្រពេកគេមិនខ្ចីរាប់អានគេមិនខ្ចីនិយាយរាប់ផងពេលខ្លះបើយើងក្រពេកគេធ្វើបន់អញ្ចឹងគេមិនខ្ចីហាផងញោមដល់សារតើឃើញឯងវាក្រពេកនឹងបានលុយប្រមាណយកមកចូលបន់អញណាយ៉ាងច្រើនតែ 5,000 យ៉ាងច្រើនតែ 10,000 ហ្នឹងនិយាយណោឯបាននិយាយចំចំហ្នឹងធ្វើមុខជួយបើនេះជាកតេមួយយើងគិតទាំងអស់គ្នាប៉ុន្តែរឿងមានរឿងក្ររឿងទូនទីយោស័កធំតូចមិនសំខាន់សំខាន់យើងបានមកកើតជាមនុស្សដូចគ្នាយើងមានតម្លៃស្មើគ្នាទាំងអស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាសម្ដែងថាញោមសម្មាជីវោធ្វើខ្លួនឲ្យស្មើចិញ្ចឹមជីវិតនឹងដោយប្រពៃមិនបៀតបៀនគេមិនស្អប់គេមិនខឹងគេមិនជេរគេមិនប្រមាថមើលងាយគេមិនធ្វើឲ្យគេដល់នៅសក្តិទុកសក្តិវេទនាទេបាទអញ្ចឹងយើងធ្វើនៅយ៉ាងម៉េចត្រូវតែមាននៅសង្គហធម៌ការសង្គ្រោះរវាងគ្នាទៅវិញទៅមកទើបល្អនៅញោមយាយណាបាទទើបវាល្អអញ្ចឹងបើយើង
ចង់បានសុខទាំងផ្លូវកាយយើងចង់បាននូវសេចក្តីសុខទាំងផ្លូវចិត្តលោកត្រាតែយើងមាននៅថាវរៈនិធិគឺកំណត់ទ្រព្យនៅនឹងកន្លែងគឺមានមាពេជ្រមាននៅដីស្រែចម្ការអីជាដើមណាស់ញោមយាយបាទហ្នឹងគឺជាកំណត់ទ្រព្យរបស់យើងនៅនឹងកន្លែងដោយញោមធ្វើស្រែធ្វើចម្ការសពថ្ងៃបានមានគោមានកបីអីហ្នឹងឯតាប៉ុន្តែឥឡូវសត្វជួលគេឥឡូវហ៎អើឥឡូវសុំមានអត្រាគេជួយកមកកាត់មានអីទេឥឡូវវាទំនើបពេកទៅណាប៉ុន្តែពីសម័យមុនអត់ទេបានកំណប់ទ្រពគូកំណប់ទ្រពសេះកបីនឹងអីតាគាត់ទៅជួយបញ្ហាដំណើរនៃជីវិតរបស់យើងជួយជួយជួយរស់អីជាដើមអីចឹងទៅអញ្ចឹងលោកត្រាទៅយើងមាននៅកំណាប់ទ្រពនៅនឹងកន្លែងនេះទើបបាននៅសេចក្តីសុខអញ្ចឹងញាតិញោមយកនៅកំណាប់ទ្រពទី1សូមអនុមោទនាកំណាប់ទ្រពទី2ជាងគមនិធិគឺកំណាប់ទ្រពដើរបានញោមស្គាល់នៅកំណាប់ទ្រពដើរបានស្គាល់នៅនៅហ៎អូវិវរម៉ូតូកំណាប់ទ្រពដើរបានញោមណាបាទកំណត់ទ្រពដែលដើរបានដូចជាខ្ញុំប្រុសឬក៏ខ្ញុំស្រីញោមយាយបាទអ្នកបម្រើប្រុសឬក៏អ្នកបម្រើស្រីឯជាដើមហ្នឹងគឺកំណត់ទ្រពដើរបានណាញោមអញ្ចឹងបានគេណមានមួយមួយពេលខ្លះគេបានសេចក្តីសុខណារឿងផ្លូវកាយណាញោមដោយសារអីគេមានអ្នកបម្រើឆ្វេងស្ដាំបើគេមានអ្នកបម្រើឆ្វេងស្ដាំសូម្បីតែកាអាស្លៀកពាក់មិនចាំបាច់គក់ខ្លួនឯងទេមានអ្នកបម្រើគេគក់ឲ្យចង់ទៅផ្សារបរិភពម្ហូបនេះម្ហូបនោះមានអ្នកបម្រើសម្រាប់ប្រើយើងចង់បរិភោគបាយឬក៏បរិភោគម្ហូបនេះម្ហូបនោះជាដើមយើងមិនចាំបាច់ដើរទៅយកយើងអាចប្រើខ្ញុំបម្រើប្រុសខ្ញុំបម្រើស្រីនឹងក៏បានឃើញទេបើអញ្ចឹងរបស់ណាដែលមាននៅវិញ្ញាណដែលយើងអាចប្រើប្រាស់បានកំណប់ទ្រពនឹងគឺជាកំណប់ទ្រពដែលអាចដើរបានហើយណាស់ញោមយាយអញ្ចឹងបានញោមមើលសទ្ធិកហបដីក៏ញោមមើលអាយដាំលោកជំទាវលោកអកញាមួយមួយញោមឃើញទេគេមានអង្គរៈមានអ្នកកាពីមានអ្នកអមឆ្វេងស្ដាំនឹងក៏មើលទៅបាននៅសេចក្តីសុខមួយយ៉ាងគឺសេចក្តីសុខផ្លូវកាយនឹងដែរប៉ិនបើយើងបាក់អត់នៅមូនិធិគឺកំណត់ទ្រពដែលដើរបានអត់ទេចង់មកជួផលិតហើយចង់មកជួតគួនហើយតទៅផ្សារខ្លួនឯងម៉ែនេះចង់ហូបបាយតដាំខ្លួនឯងម៉ែនអត់ស្រួលឬក៏ប្របាប្របាមិនស្រួលទេប៉ុន្តែបើគេមានខ្ញុំបម្រើគឺមូនិធិដើរបានល្អប្រសើរណាស់នឹងសត្វតែគេសបោបនឯតាញុំគេសម្បោបុនដែលគេមានខ្ញុំបម្រើប្រុសខ្ញុំបម្រើស្រីនឹងយើងកុំទៅច្នៃនឹងគេយើងកុំទៅឈ្នានេះជាមួយនឹងគេ
យើងត្រូវតែកោតសរសើរគេវិញដោយសារតែគេនឹងសម្បោបន់មិនដឹងពីជាតិមុនគេធ្វើបន់អីខ្លះណោះបានជាតិនឹងមានអើយមានផ្ទះវិឡារាប់ជាន់មានភោជនីយដ្ឋានគ្រប់កន្លែងមានកន្លែងមុខចំនួនរស់ស៊ីគ្រប់កន្លែងលុយចាយមិនអស់និយាយពីឡានវិញជីសតាថ្លៃថ្លៃបើចិញ្ចៀនខ្សែកពាក់គ្រប់តែកន្លែងដុល្លារមានចាយសបាយហឺហាវាមិនអស់អាហ្នឹងយើងគិតវិញដោយសារតែគេបានធ្វើបន់អីណោះរហូតបដាបច្ចុប្បន្នជាតិហ្នឹងគេខំប្រឹងប្រកបមុខរបរអីខ្លះបានគេមានម្លឹងមែនទេអញ្ចឹងពេលហ្នឹងយើងត្រូវតែច្នៃគេប៉ាន់បើយើងច្នៃគេយើងកុំតែបៀតបៀនគេបើយើងច្នៃគេយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យមានបានដូចគេទើបល្អប្រពៃប្រសើរល្អឯងត្រង់ហ្នឹងល្អអេល្អណាស់យាយណាស់អញ្ចឹងយើងសន្សំឧបនិស្ស័យនៃបនទាំងអស់គ្នាណាញោមណាបាទសន្សំទានឧបនិស្ស័យសៃលូឧបនិស្ស័យភាវនូឧបនិស្ស័យឲ្យជាដើមដើម្បីអនាគតជាតិទៅយើងមានទ្រព្យសម្បត្តិនឹងគេហើយយើងបានសុខផ្លូវចិត្តសក្តីសុខផ្លូវកាយនឹងគេដើម្បីឲ្យយើងនឹងមានខ្ញុំបម្រើប៉ុខ្ញុំបម្រើស្រីនឹងគេកុំឲ្យជាតិនឹងវារងទុក្ខវេទនាលំបាកតោកយ៉ាអញ្ចឹងទៀតនឹងញោមយាយណាបាទធ្វើម៉េចជាតិនឹងខ្ញុំកើតមកវាហួហើយដោយសារតែជាតិមុនខ្ញុំបានធ្វើបន់មិនដឹងឲ្យជាតិមុនខ្ញុំប្រព្រឹត្តអកុសលកម្មអីខ្លះបានកើតមកជាតិនេះខ្ញុំក្រលំបាកយ៉ាងហ្នឹងនឹងញោមតាណបាទអាត្មាក៏ក្របកណាប្រគុណម្ចាស់គ្រប់ព្រះអង្គនឹងក៏ក្រញាតញោមទាំងអស់គ្នានឹងសិតតែក្របើយើងមានមិនមែនមកអង្គុយអញ្ចឹងទេណាញោមណាចាំម្លងថ្ងៃហ្នឹងថ្ងៃទី31មែនទេស្អែកដាច់ខែតែដាច់ខែចូលឆ្នាំថ្មីហ្នឹងមែនទេហើយតែដាច់ឆ្នាំថ្មីគេមានគេគិតគ្នាបងប្អូនឬក៏បងប្អូនស្វាមីប្តីប្រពន្ធគេតែឥឡូវឆ្លងឆ្នាំយើងទៅណាណោះអូនឥឡូវយើងទៅណាណោះបងផ្អែមណោះដូចធ្លាប់បើយ៉ាងគេកត់គ្នាញោមតែទៅកំពង់សោមអីទៅកំពតឬក៏សៀមរាបក៏គេមានលុយគេមានឡានគេចង់ធ្វើអាម៉េចក៏បានញោមណោះតែចូលយើងអ្នកអត់យើងអ្នកក្រនេះទៅណាទៅណាទៅកោះខ្នៅហ្នឹងទៅបានទៅកោះខ្នៅមិនអីទេខ្លាចទៅកន្លែងផ្សេងទៀតណាបានបើចង់ទៅកោះខ្នៅសូមផ្ដាំដែរកុំទៅដៃទៅទេបើកាន់សំឡោបាយទៅផងប៉ុន្តែយកទៅនឹងកុំចាប់ឆាយមិនសួរពេកណាមែនលោកចេះឆានតែពីមុខហ្នឹងឯងមាត់បឹកក៏លោកចេះដែរបើមហូបអីផ្សេងក៏ចេះដែរកុំមកចាប់ឆាយមិនសួរនឹងញឹកពេកនិយាយណោមថ្ងៃមុនបានញោមគាត់យកក្តាមប្រៃទៅឆាន់ញោមក្តាមប្រៃប្រហុកដុតយើងប៉ុន្តែប្រហុកធម្មតាមិនប្រហុកខ្ទិះណាឆ្ងាញ់នោះឆ្ងាញ់ត្មងញោមឆ្ងាញ់ឆានអត់បាយពីរចានកន្លះញោមមើលឆ្ងាញ់នោះឆ្ងាញ់ឆានអត់ឆានអាពេលព្រឹកហើយទុកឆានថ្ងៃត្រង់ទៀតព្រោះឆ្ងាញ់ពេកប្រហុកហ្នឹងញោម
ជាមួយនឹងក្តាមប្រៃហ្នឹងមានអីល្អម្ចាស់ឆ្ងាញ់នោះឆ្ងាញ់ដល់ស្អែកឡើងមិនអីឡើងមុនតែប៉ិនកូនកូនដៃឲ្យពេញតែមុខហ្នឹងញោមមើលវាឆ្ងាញ់ពេកក៏អញ្ចឹងទៅវាឡើងរោគសាស្បាយពេញមុខហ្នឹងប៉ិនសួរយាយយាយទៅគាត់ថាមតែកូនហ្នឹងចូលវ័យពេញកន្លោះហើយគេឡើងខ្លួនអញ្ចឹងឲ្យញោមហីអ្នកឡើងមុនគេមានគេពេញខ្លួនគេឡើងខ្លួនណាអញ្ចឹងអាត្មាទៅទំឡើងខ្លួនមើលទៅទៅដល់8ឆ្នាំថ្មីតើបើមើលមុខដល់8ឆ្នាំថ្មីញោមបើមើលពីចង្ងាយយើងស្អាតតិចហ៎ប៉ិនបើមើលចំដល់ហេវហ៎ស្អាតមកដល់ប្រមាណភ្លីញោមចង់5ភ្លីអញ្ចឹងបើយើងមាននៅកំណប់ទ្រពបើសម្រាប់ដើរបានបើអញ្ចឹងញាតិញោមទាំងអស់គ្នាយើងសន្សំបុណ្យឲ្យបានច្រើនណាស់ញោមណាដើម្បីយើងមាននៅខ្ញុំបម្រើព្រះខ្ញុំបម្រើស្រីជាកំណប់ទ្រពអាចដើរបានមានគោមានកបីឬក៏មានសែនសឹកអាចដើរបានណាស់ញាតិញោមជាកំណប់ទ្រពដែលមាននៅវិញ្ញាណបាទជាកំណប់ទ្រពដែលមាននៅវិញ្ញាណយើងអាចប្រែបានប្រព្រឹត្តទៅបាននឹងក៏បាននៅសេចក្តីសុខមួយសម្រាប់ជីវិតរបស់យើងដែរអញ្ចឹងញោមយកនៅកំណប់ទ្រពទី2គ្រប់គ្រប់គ្នាសូមអនុមោទនាកំណប់ទ្រពទី3អង្គសមនិធិគឺកំណប់ទ្រពនៅនឹងខ្លួនបាទឥឡូវនេះចូលកំណប់ទ្រពនៅនឹងខ្លួនណាហើយញោមដឹងឯងកំណប់ទ្រពនៅនឹងខ្លួនមានអីមានលុយមិញលុយឥឡូវលុយទៀតណាបាទកំណប់ទ្រពនៅនឹងខ្លួនគឺអាស្រ័យទៅលើសិលសាស្ត្រវិជ្ជាចំណេះវិជ្ជាផ្សេងផ្សេងដែលយើងចេះដឹងចំណេះវិជ្ជាផ្លូវលោកក្តីចំណេះវិជ្ជាផ្លូវធម៌ក្តីដែលយើងរៀនចេះចាំចំណាំទុកបាននៅក្នុងចិត្តរបស់យើងអញ្ចឹងចំណេះវិជ្ជានេះអ្នកដែលមាននៅបញ្ញាចម្រើនដល់ចំណេះវិជ្ជាក៏បាននៅសេចក្តីសុខដែរណាស់ញោមយាយសពថ្ងៃបើយើងខ្វះនៅចំណេះវិជ្ជារកសុខអត់ឃើញទេបើញោមមើលដែរជាអ្នកមាននៅចំណេះវិជ្ជាដែលគេមានបានដែលគេមានផ្ទះវិឡាគេមានមាសពេជ្រគ្រប់កន្លែងនោះដោយសារតែគេមាននៅចំណេះវិជ្ជាដោយសារតែគេមាននៅបញ្ញាគេបើកមុខរបរកសិកកសិកម្មឬក៏គេបើកចំនួនក្រុមហ៊ុនរស៊ីអីផ្សេងផ្សេងអញ្ចឹងទៅនឹងដោយសារអីដោយសារតែគេមានចំណេះវិជ្ជាដោយសារតែគេមាននៅបញ្ញាហើយមួយណាដែលអ្នកដែលជាអ្នកមាននៅចំណេះវិជ្ជាសុខស្រួលជាងអ្នកដែលអត់នៅចំណេះវិជ្ជាសំបីតការងារក៏ការងារល្អជាងអ្នកមានចំណេះវិជ្ជាដែរណាស់ញោមយាយការងារល្អហើយប្រាក់ខែល្អជាងយើងអ្នកអត់ចំណេះវិជ្ជានឹងទេញោមមើលអ្នកដែលមានចំណេះវិជ្ជាមានបញ្ញាគេធ្វើការនៅក្នុងរដ្ឋសភាគេធ្វើការនៅក្នុងព្រឹទ្ធសភាគេធ្វើការនៅក្នុងក្រសួងស្ថាប័នឬក៏នៅក្នុងមន្ទីរអីជាដើមហ្នឹងដោយសារអីដោយសារតែគេមាននៅចំណេះវិជ្ជាហើយចុះបើយើងអត់ចំណេះវិជ្ជាធ្វើអីហើយញោមយាយ
បើមានតែធ្វើស្រែធ្វើចំការនឹងឯងបើមានស្រែមានចំការធ្វើក៏លោកគ្រាន់បានតិចចាំបើអត់ទៀតបើអត់ទៀតធ្វើអីឡង់ស៊ីមីស្គាល់ទេឡង់ស៊ីមីលីស៊ីម៉ង់បើប៉ុន្តែបើធ្វើការងារឡង់ស៊ីមីបើធ្វើគេមេគេគ្រាន់បានតិចញោមនឹងមានដែរណារកបានដែរហើយចាំបើយើងអត់ចេះឲ្យសោះធ្វើកូនជាងគេលីសម៉ងបើអីលីខ្សាច់អត់លីកបោសັບគ្រប់បែបយ៉ាងការងារធ្ងន់ការងារហាក្តៅពេលណាមេសន្ទុំតិចក៏គ្រាន់បានទៅពេលណាមេក្តៅក៏ក្តៅទៅព្រឹងខ្ញុំគេនឹងវាមិនសួរឯណាណាញោមណោអីដល់អាត្មាសិតធ្លាប់ឡង់សមីឯណាញោមតែមើលមុខមុខឡង់សមីតាប៉ុន្តែឡូវរៀងស្អាតបន្តិចដែរហ្នឹងណាស្អាតទេបើស្អាតហ្នឹងណាមិននិយាយលេងលេងណានិយាយមែនមែនណាចង់អត់ស្រួលទេញោមអ្នកអត់ចំណេះវិជ្ជាប៉ុន្តែអ្នកមានចំណេះវិជ្ជាគេមានការងារល្អខ្លះទៅគេធ្វើការរោងចក្រកដាប៉ុន្តែគេបានចូលធ្វើការក្នុងអូហ្វីសផ្នែកគណនីផ្នែកអ្នកគិតលុយឬក៏នៅក្នុងក្រសួងស្ថាប័នញោមឃើញហ៎ប្រាក់ខែរាប់រយដុល្លារតែចាំបើយើងអ្នកអត់ណាតម្រង់តបានលុយ10000 10000យកមកដាក់ក្នុងកប៉ៅមិនស្រួលទេនិយាយណោនិយាយណោពេលខ្លះតម្រង់តបានកូនគេយកលុយ10000 20000យកមកជូនឯងវាមិនស្រួលឯណាពេលខ្លះកូនវាដាច់ខែវាដាច់ខ្យល់ដែរដាច់ខ្យល់ញោមធ្វើការរោងចក្រមិនស្រួលឯណាអាត្មាក៏ត្រូវធ្វើការរោងចក្រទៀតបើត្រូវធ្វើការរោងចក្រញោមមិនស្រួលទេជាពិសេសសួរបងបងធ្វើការរោងចក្រញោមញោមមកធ្វើការរោងចក្រដឹងហ่าមើលថ្ងៃទី25 26 27 28ហ្នឹងណាអាចិតដាច់ខែហ្នឹងតែចូលចិត្តដាច់ខែដាច់ខ្យល់ហើយអត់លុយញោមលុយបើកប្រាក់ខែតាំងពីខែមុនចាយចង់អស់ហើយហ្នឹងតដល់ដាច់ខែដាច់ខ្យល់ប៉ុន្តែអាងប្រហែលថ្ងៃទៀតបើកលុយចាប់ដើមផ្សៃគេចាប់ដើមផ្សៃគេដល់ផ្សៃគេយកមកចាយបើកប្រាក់ខែមកអានេះសងគេអានេះថ្លៃផ្ទះអានេះថ្លៃភ្លើងឬក៏អានេះថ្លៃឡានអានេះថ្លៃលេគេអានេះជាពាក់កៅគេដាក់ខែហ្នឹងវាមានសោយហ្នឹងបើសោយសោយហ្នឹងវាមានហើយបើចូលចិត្តថាចំចំអញ្ចឹងញោមខឹងក៏ខឹងទៅញោមណាបើដាច់ក៏ទេដែរទេទាំងដាច់ហ្នឹងនៅមីក្រូទូចមួយហ៎បើអញ្ចឹងញោមគិតត្រេះរិះពិចារណាបើយើងមាននៅបញ្ញាកំណាប់ទ្របគឺចំណេះវិជ្ជាហ្នឹងក៏ជាហេតុនាំឲ្យយើងបាននៅសេចក្តីសុខដែរហើយបញ្ញានេះញោមទៅណាក៏ដោយក៏អាចស្ពាយកទៅតាមបានដែរមែនទេឲ្យតែយើងមានបញ្ញាយើងមាននៅចំណេះវិជ្ជាជាប់នៅក្នុងសន្តានៃចិត្តជាប់នៅក្នុងខ្លួនរបស់យើងចង់ញោមទៅប្រទេសសហរដ្ឋក៏ដោយចង់ញោមទៅប្រទេសអាមេរិកក៏ដោយចង់ញោមទៅប្រទេសថៃក៏ដោយប្រទេសចិនក៏ដោយប្រទេសកូរ៉េក៏ដោយឲ្យតែយើងមាននៅចំណេះវិជ្ជា
យើងអាចពឹងលើចំណេះវិជ្ជាដើម្បីធ្វើឲ្យយើងបាននូវសេចក្តីសុខផ្លូវកាយនិងសេចក្តីសុខផ្លូវចិត្តនឹងបានណាញោមយាយបាទអញ្ចឹងមានតែចំណេះវិជ្ជានឹងទេដែលយើងអាចស្ពាយជាប់ទៅនឹងខ្លួនបានអញ្ចឹងគឺកំណាប់ទ្របដែលជាប់នឹងខ្លួនញាតញោមយោទាំងអស់គ្នាសូមអនុមោទនាទីប្រមាណទី3ទី4ចប់ចិត្ត1ម៉ោងហើយបើចំណុចទី4អនុគាមិកនិធិកំណាប់ទ្របជាប់ទៅតាមខ្លួនឥឡូវចូលមកដល់ចំណុចទ្របដែលជាប់ទៅតាមខ្លួនរបស់យើងឯញោមដឹងទេកំណាប់ទ្របជាប់ទៅតាមខ្លួនដឹងទេបើកំណាប់ទ្របជាប់ទៅតាមខ្លួនគឺបំណងបើទានសលភាវនានឹងលោកអាចារ្យអនថាត្រូវជូន1000បន្ទុកយកទៅមានលុយជូនទេមាន1000បន្ទុកនឹងយកទៅអញ្ចឹងបើយើងមាននៅកំណប់ទ្របគឺបននេះធ្វើឲ្យយើងបាននៅសេចក្តីសុខទាំងបច្ចុប្បន្នទាំងពេលដែលយើងទៅកាន់បរលោកញោមបានធ្វើបន់ម្ដងញោមសប្បាយចិត្តទេរីករាយត្រេកអរទេអស់លុយច្រើនក្ដៅអស់លុយតិចក្ដៅក៏ញោមសប្បាយចិត្តដែរមែនទេញោមសប្បាយចិត្តពេលណាបន់នឹងវាកើតនៅក្នុងសន្តានចិត្តរបស់ញោមពេលហ្នឹងញោមម្ចាស់ដើមបន់ណាញោមបានបន់តាំងញោមមិនទាន់ធ្វើញោមដឹងខ្លួនទេបានបន់តាំងពីប្រមាណខែមុនណាតាំងពីខ្ញុំគិតជាមួយបងប្អូនប្រមាណខែទៀតប្រមាណថ្ងៃទៀតខ្ញុំត្រូវធ្វើបន់ជូនលោកឪពុកអ្នកម្ដាយរបស់ខ្ញុំពេលហ្នឹងខ្ញុំគិតតែមែនទេពេលដែលខ្ញុំគិតហ្នឹងខ្ញុំបានបន់មួយគណៈបាំងដល់ពេលដែលចិត្តដល់ថ្ងៃខ្ញុំចាប់ដាក់បោះធៀបមែនទេតើបោះធៀបជូនលោកយាយលោកតាឬក៏មាត់ទៅទេក៏ដោយលើកដៃសំពះអើយសុំជូនធៀបណាលោកយាយលោកតាឬក៏អ៊ំពូមីងប្អូនបងតើចូលរួមពិធីបុណ្យខួប9ឆ្នាំខ្ញុំធ្វើបុណ្យជូនលោកឪពុកបងខ្ញុំធ្វើតែមួយព្រឹកទេណាកុំភ្លេចទៅចូលរួមផងមែនទេពេលហ្នឹងបុណ្យមួយទៀតបាទរហូតដល់ពេលញោមកំពុងតែធ្វើបុណ្យនេះមាននៅមន្តចេណចេតនាហ្នឹងញោមសប្បាយចិត្តរីករាយត្រេកអរញញឹមញញែមបានធ្វើមានចង្ហាន់បិណ្ឌបាតសម្រាប់វេប្រគេនលោកផងបានស្ដាប់ពធទេសនាហើយជាប្រសិទ្ធបានញញឹមរោគស្នែងដាក់លោកផងបនណាបនអីបនហ្នឹងគឺបានអានឲ្យសងច្រើនពេលដែលយើងសប្បាយចិត្តពេលដែលយើងចេះញញឹមញញែមនឹងឯងណាញោមយាយបើពេលដែលយើងចេះញញឹមញញែមនឹងឯងហើយបើថាញោមធ្វើបនញោមមិនសប្បាយចិត្តហើយបើញោមធ្វើបន់មុខជួអញជួអញមើលអន្ទាក់ខ្ទប់អូគ្មានបានបន់ទេតែញោមចាដើមបន់បើអញ្ចឹងយើងពេលហ្នឹងញោមកុំខ្វល់អស់លុយប្រមាណក៏ដោយអរបស់របរប្រមាណក៏ដោយយើងកុំតាន់ខ្វល់ណាញោមណាយើងសប្បាយចិត្តពេលហ្នឹងសិនបើយើងត្រូវតែសប្បាយចិត្តជាមួយនឹងបន់សប្បាយចិត្តជាមួយនៅអំពើជាកុសលអញ្ចឹងកំណាប់ទ្របនៃបន់នេះគឺអាចជាប់ទៅតាមខ្លួនបានទាំងបច្ចុប្បន្នទាំងពេលដែលញោមទៅកាន់បរលោកពេលដែលញោមស្លាប់ទៅឧទាហរណ៍ចោះញោមបានទៅកើតជាទេវតាក៏ដោយញោមបានមកចាប់កំណើតនៅក្នុងមនុស្សលោកនឹងក៏ដោយ
ក៏បនកុសលនឹងទៅតាមឧបធម្មញោមដល់ទីនឹងដែរបនកុសលនេះប្រៀបដូចជាស្រមោលដែលជាប់តាមខ្លួនអញ្ចឹងញោមដែរឃើញស្រមោលញោមទេបើញោមដើរទៅណាឃើញស្រមោលទៅតាមញោមដល់ទីនោះរឿងបននឹងដូចគ្នាអញ្ចឹងញោមអស់កំណាតពីមនុស្សនេះទៅកើតជាទេវតាជាមនុស្សអ្វីក៏ដោយទៅកើតនៅខេត្តណាក៏ដោយបនកុសលនឹងអត់ឃើញញោមទេតែងទៅតាមជាប់ញោមជានិច្ចជួយត្រង់ត្រង់ឧបធម្មញោមឲ្យបាននៅសេចក្តីសុខគ្រប់ពេលវេលាចឹងបានព្រះអង្គទ្រង់ត្រាសម្ដែងថាឥទ្ធិមោទតេតតបញ្ញាឧបយថាមោទតេអ្នកធ្វើបន់រមែងរីករាយនៅក្នុងលោកទាំងពីរគឺរមែងសបាយរីករាយត្រេកអរនៅក្នុងលោកនេះផងនិងលោកមុខផងអញ្ចឹងកំណប់ទ្របនៃបន់ធ្វើឲ្យយើងបាននៅសក្តិសិទ្ធទាំងបច្ចុប្បន្នទាំងប្រលោកអញ្ចឹងសូមញាតិញោមម្ចាស់ដើមបន់លោកម្ចាស់ញាតិញោមទាំងអស់គ្នាតាំងចិត្តជ្រះថ្លាអនុមោទនាយកកំណប់ទ្របទាំង4នេះយកមកដាក់នៅក្នុងសណ្ឋាននៃចិត្តគ្រប់គ្រប់គ្នាសូមអនុមោទនាចាប់ហើយទេតដាច់មីក្រូហើយបងអញ្ចឹងប៉ុណ្ណឹងចាស់ប៉ុន្តែមុនបញ្ចប់ពធទេសនាក្នុងវេលាព្រឹកនេះក៏សំខាន់តែអធិស្ឋានពីសំណាក់ញាតិញោមម្ចាស់ដើមបុណ្យញាតិញោមភ្ញៀវកិត្តិយសបងប្អូនក្រែងជាអាត្មាសម្ដែងពធលុះលើខ្វះខាតដល់បាត់បាត់អក្សរវិរុទ្ធជួនជាអ្នកភាសាបាលីសក្តិដ្ឋាធិបាយនៅពាក្យពេចន៍ជាសម្ដីត្រង់ចំណុចណាមួយមិនសមរម្យក្តីសូមញាតិញោមទាំងអស់ខន្តីដោយសក្តិអនុគ្រោះចំពោះអាត្មាភាពជាអ្នកសម្ដែងពធទេសនានេះផងហើយមកផ្នែកវិញទៀតក៏សូមលើកបុណ្យកុសលកាលំពីធម្មទានកាលំពីអមិសទានបស់ញាតិញោមម្ចាស់ដើមបុណ្យក៏សូមមកទើសជួនចំពោះវិញ្ញាណក្ខន្ធនៃលោកឪពុកណាអួងហ៊ួននិងអ្នកម្ដាយទំលោតព្រមទាំងញាតិកាទាំង7សន្តានដែលបានធ្វើមរណកាលទៅកាន់លោកប្រមុខហើយនោះសូមដួងវិញ្ញាណក្ខន្ធរបស់ញាតិញោមទាំងអស់គ្នាណាទោះបីជាទៅកើតនៅក្នុងទីកន្លែងណាមិនសមរម្យក្តីក៏សូមឲ្យបុណ្យកុសលនៅពេលនេះទៅជួយស្ទួយស្ទួយបីបំភ្នំដួងវិញ្ញាណក្ខន្ធរបស់អ្នកទាំងអស់គ្នានោះបានទៅកើតក្នុងទីរពងពោះហើយបើសិនជាបានទៅកើតក្នុងទីរពងពោះហើយនោះក៏សូមរងរតតែចម្រើនជាប្រយោភិបដល់ដូចជានៃបុណ្យនេះមួយផ្នែកវិញទៀតញាតិញោមទាំងអស់គ្នាដែលមានជីវិតរស់នៅសប្តាហ៍ថ្ងៃនេះក៏សូមជួយប្រទះនៅសេចក្តីសុខនិងសេចក្តីចម្រើនសេចក្តីទុក្ខសោកឧបទ្រពឧបវ័នអន្តរាជំងឺដំកាត់ទាំងឡាយដែលកើតមាននៅក្នុងស្រីរៈរាងកាយស្ដាននៃទឹកចិត្តបតីរបស់ញាតិញោមទាំងអស់គ្នាក្តីឬក៏មិនតាន់កើតមានក្តីឬក៏មានជាយាយូរលោកមហាក្តីក៏សូមឲ្យបោវាជាចិនឆ្ងាយចាប់តាំងពីថ្ងៃនេះតរៀងទៅអនាគតជាតិទៅក៏សូមមកជាបកុលប្រកបដោយសមត្ថភាពនិងបញ្ញាទីបំផុតនៃជាតិសូមឲ្យបានជាបច្ច័យរួចចាក់នៅសក្តិទុកគ្រប់គ្រប់គ្នាសូមអនុមោទនីហើយយ៉ាងសង្កបេនសមតារិឯបធរទេសនាកុសលមត្តចាប់តែប៉ុណ្ណេះឯងអេវ៉ាំង